យើងចូលលើកទី3ណាទី3ចាក់ឲ្យពេញកែទៅទៀតដែរបបោយាយតាយើងពិសាអែសបសល់បបោហើយឲ្យកូនចៅរស់ស៊ីមានបានឲ្យពេញដូចជាទឹកកែនេះទៀតណាថ្ងៃថ្ងៃបាទអចាក់ចូលឲ្យពេញទៅហើយយើងហៅសឹកសឹកផងទៀតណាលោកតាញាតិកាមួយសង្សារវត្តលោកនឹងហើយនឹងហើយ ការងារធ្វើ ថ្ងៃនេះសូមអស់លោកមកពិសាសេះក្រោយចំពិសាចិត្តស្កប់ស្កល់ណាក្រែងលោថាថ្ងៃមុខថ្ងៃក្រោយគេមិនបានហៅមិនបានរោធ្វើកូនធ្វើយ៉ាងនេះមិនអត់បានទេឥឡូវគេហៅរោគ្រប់ប្រាងហើយណាមានទាំងបាយស្លបង្អែមទាំងអាបមានទាំងទឹកក្រូចសារាតាណាចេះសារាក៏ដាក់សារាចោះអើយមកណាចេះទឹកក្រូចក៏ដាក់ទឹកក្រូចចោះណាពិសាចិត្តស្កប់ស្កល់ហើយលោកក៏បែភាគពីក្រោយឲ្យពូនឲ្យចៅប្រុសចៅស្រីឲ្យបានសេចក្តីសុខសេចក្តីចម្រើនទៅចិត្តទៅជុំចាប់តាំងពីពេលនេះទៅណាវរាទី1វរាទី2បានកំឡងបតវៃខ្ញុំបានសូមក្រុមជាលើកទី3ថ្ងៃនេះថ្ងៃជាព្រះល្អថ្ងៃនេះថ្ងៃជាព្រះក៏ថ្ងៃនេះថ្ងៃជាព្រះបានអស់លោកជីដូនតាចាស់ទុំសូមលោកមកជុំក្នុងទីពិសាលោកខ្លះត្រូវទៅលោកខ្លះត្រូវស្រាយចាប់បាយពិសាចរចាស្មោះស្ម័គ្រទៅចាំយើងបានហើយរៀបចំពិធីមង្គលការក្នុងវេលាគ្រាឱកាសនេះហើយរៀបចំជាស្អែកសែនពេលមានបាយសម្បបង្អែមឆ្ងាមានទាំងផ្លែឈើអង្គចំណីទឹកក្រូចស្រាផងណាមកពិសាសេតយពិសារួចហើយជួយអោយពរជ័យដល់លោកពិមាប្រុសស្រីផងទៀតចៅប្រុសចៅស្រីបានស្រីសុខសេចក្តីចម្រើនជារតរៀងតវ៉ា។